អញ្ចឹងខ្ញុំបករណាទាំង3ព្រះអង្គសូមលើកហាត់ប្រណម្យទៅដល់ចំពោះនិកគុណទៅដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃយ៉ាងពីទៀតនៅក្នុងវេលាឱកាសនេះខ្ញុំបករណានឹងលើកយកព្រះធម៌អានត្រៃឬព្រះវិន័យទាំង3គម្ពីរមកសម្ដែងចែកជូនជាញាតិញោមជាពុទ្ធបរិស័ទទាំងអស់សំដាប់ដូចតទៅសូមអនុមោទនា
សូមអនុមោទនីសាទរ